ទស្សនិកជនជាទីមេត្រីសេចក្តីរាយការណ៍បានឲ្យដឹងថាប្រទេសហ្វីលីពីននិងវៀតណាមនឹងចរចាទៅលេខាលើកិច្ចប្រอมព្រៀងឆ្នាំឈ្នះសម្បត្តិក្នុងអំឡុងដំណើរទស្សនកិច្ចរបស់លោកប្រធានាធិបតីហ្វីលីពីនទៅកាន់ទីក្រុងហាណូយនៃប្រទេសវៀតណាមនៅសប្តាហ៍ក្រោយដែលតង្វើនេះទំនងជានឹងធ្វើឲ្យជនខំសម្បា ក្រមមន្ត្រីបាននិយាយថាហ្វីលីពីននិងវៀតណាមនឹងប្រំប្រែងលើការពង្រឹងកិច្ចសហប្រតិបត្តិការឆ្នាំឈ្នះសម្បត្តិក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos <coughs> Jr. ទៅកាន់ទីក្រុងហាណូយនាសប្តាហ៍ក្រោយដែលជាតង្វើមួយដែលអាចធ្វើឲ្យប្រទេសទាំងខងសម្បត្តិនេះបើយោងតាមការចែងផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃទី25ខែមករាឆ្នាំ2024 ប្រទេសអាស៊ីអាគ្នេយ៍ទាំងពីរកំពុងប្រកួតប្រជែងគ្នាលើដំបងនៃសម្បត្តិចិនខាងត្បូងដែលជាផ្លូវទឹកដ៏សំខាន់សម្រាប់កសិកម្មនិងពាណិជ្ជកម្មពិភពលោកដែលចិនទីមទៀស្ទើតែទាំងស្រុងឆ្នាំសម្បត្តិហ្វីលីពីនបាននិយាយនៅថ្ងៃព្រហស្បតិ៍សប្តាហ៍នេះថាប្រទេសទាំងពីរនឹងចូលហត្ថលេខានលើអនុសញ្ញានិកាយកយល់គ្នាស្ដីពីកិច្ចការប្រតបត្តិការឆ្នាំឆ្នេយសម្បត្តិវាបានច្បាស់ថាកិច្ចព្រមព្រៀងនេះនឹងរួមបញ្ចូលអ្វីខ្លះនោះទេប៉ុន្តែកិច្ចការប្រតបត្តិការឆ្នាំឆ្នេយសម្បត្តិជាធម្មតាមានសរៈសំខាន់ ណាស់ក្នុងការកាត់បន្ថយហានិភ័យនៃការប៉ះទង្គិចគ្នារវាងនីវនេសាទដែលឆ្លៀនពៀនចូលទៅក្នុងដែនទឹកបរទេសដែលជាចំណៀនមួយដែលអាចជួយបន្ធូរបន្ថយចម្ងលោះទឹកដីធ្វីភីគីប្រតិជនមានការទីមទីដល់ទូលំទូលាយចំពោះสมុតចិនខាងត្បូងហើយជារីរ៉ៃមានការសង្ស័យចំពោះวัฒนភាពក្នុងការដោះស្រាយចម្ងលោះព្រំដែនក្នុងចំណោមអ្នកទីមទីបផ្សេងទៀតបន្តពីវៀតណាមនិងអ៊ីនដូនេស៊ីបានទទួលស្គាល់ព្រំដែននៃតំបន់សេដ្ឋកិច្ចផ្តាច់មុខរៀងរៀងខ្លួននៅสมុតចិនខាងត្បូងក្នុង កាលធ្នូឆ្នាំ2022ឆ្មាំសមុទ្រចិនបានធ្វើដំណើរម្ដងហើយម្ដងទៀតនៅជិតតំបន់យុទ្ធសាស្ត្រទាំងនោះដែលបង្កឱ្យមានប្រតិកម្មខឹងសម្បាទាំងទីក្រុងសាកាតានិងហាណូយទោះជាយ៉ាងណាក៏ដោយលោកវ៉ាន់ស៊ុនដុងអ្នកស្រាវជ្រាវវៀតណាមនៅអង្គការ SINGTHANG ISEAS ដែលមានមូលដ្ឋាននៅប្រទេសសង្ហបុរីបាននិយាយថាក្នុងករណីនេះការឆ្លើយតបរបស់ចិនប្រហែលជាមានកម្រិតទៀតដោយសកម្មភាពព្រមព្រៀងនេះមិនមែននិយាយអំពីការទទួលស្គាល់ការទីមទីដែនសមុទ្រនោះទេ